បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំបង្ហាញអ្នកនរគ្នាចូលកំណត់ font ហើយនិង setting មួយចំនួននៅក្នុង MySQL ដែលនៅក្នុងនេះខ្ញុំប្រើ MySQL Workbench ណាសិនចង់មើលរបៀប install អាចចូលទៅមើលវីដេអូបន្ថែមនៅក្នុង channel វីដេអូមុនណាអូខេអញ្ចឹងនៅកន្លែងនេះដូចនៅកន្លែង SQL អញ្ចឹងធម្មតានៅពេលដែលសរសេរ auto say create អញ្ចឹង database វាអត់មានការ suggest គឺអក្សរទូចណាយើងឃើញទេ suggest អក្សរទូចអញ្ចឹងខ្ញុំនឹងចូលកែ font ហើយនឹងទំហំឬក៏ការ suggest ទៅជាអក្សរធំណាអូខេអញ្ចឹងអ្នកនរគ្នាចូលមកការ edit មកយើងឃើញមាន preference ណាអញ្ចឹងនៅកន្លែងនេះយើងបងប្អូនចូលមកកន្លែង editor នៅកន្លែងនេះអត់មានកន្លែងកំណត់ទេនេះយើងចូល object query ទី1នេះ tick កន្លែងនេះ use uppercase ណាមានន័យថាម៉េចមានន័យថានៅពេលដែលយើងauto complete ហ្នឹងគឺវាទៅជាអក្សរធំមាន keyword ទៅជាអក្សរធំហើយអ្វីដែលសំខាន់គឺនៅពេលដែល comment យើងប្រើអីគេណាអាចប្រើត្រង់ជ្រូកឬក៏យើងប្រើ tray នេះណា comment មានន័យយើងអត់ចង់ឲ្យវាអត់ចង់ឲ្យវា execute អត់ចង់ឲ្យវាដំណើរការឧទាហរណ៍ខ្ញុំប្រើមួយនេះណាeditor អូខេ modeling នេះឥឡូវយើងចូលមកកន្លែង font នេះអញ្ចឹងនេះ SQL editor font default វា10ណានេះអាចកែឧទាហរណ៍16ឥឡូវអ្នកអរឃើញ font ខ្ញុំអញ្ចឹងឥឡូវនេះខ្ញុំដាក់10 cell ខ្ញុំដាក់14ឧទាហរណ៍14អូខេនេះអាចសេរី setting ផ្សេងទៀតណាអូខេឥឡូវខ្ញុំកំណត់ប៉ុណ្ណឹងណាអូខេ actually យើងអាចបិទអានេះហើយយើង SQL ថ្មីមកឃើញធំជាងមុននេះហើយខ្ញុំ say create database អញ្ចឹងនៅពេលដែលវា suggest គឺ suggest អត់ធំយើងចុច tab មកឃើញបែបហ្នឹងណាអញ្ចឹង database name ឧទាហរណ៍ថាខ្ញុំដាក់ testing ណាហើយយើងបិទមកវិញអញ្ចឹងយើង click អានេះមកគឺ run ហើយនេះវាថាបាន execute នេះអញ្ចឹងយើង refresh មកយើងបាន database មួយនេះ testing មាន table មាននេះអញ្ចឹងនៅកន្លែងនេះតាមពិត create វាជា keyword ដែរគឺគួរតែ suggestអូខេតាមពិតនៅនេះមាន shortcut មួយ auto complete នេះយើងចុច control space ទៅណាចុច control space វា load អានេះមកហើយណា load អា keyword មកហើយអញ្ចឹងយើងវាយ create អីចឹងទៅហើយយើងចុច tab មកគឺវាចេញអក្សរធំហើយណាអក្សរធំអូខេករណីមួយទៀតនៅកន្លែងនេះអ្នកអាចចុច control ហើយអ្នក zoom ទាញmouse អ្នកនរគ្នាព្រីព្រមណាអាចធ្វើព្រីកន្លែងហ្នឹងក៏បានដែរហើយករណីដូចយើងមាន database មានច្រើនអញ្ចឹងយើងមិនដឹងថាវាប្រើមួយណាទេអញ្ចឹងយើងប្រើ keyword មួយគឺ use ណា use ហើយយើងវាយឈ្មោះ database អញ្ចឹងខ្ញុំដាក់ testing របស់ខ្ញុំហ្នឹងហើយខ្ញុំ select ឬក៏ខ្ញុំ click ជួរនេះមកខ្ញុំ run អូខេអញ្ចឹងនៅនេះដោយសារនេះបង្កើតហើយអញ្ចឹងយើងចង់ឲ្យវាដំណើរការតាមមួយនេះ click នេះចុច run មកអញ្ចឹងឃើញវាឥឡូវឃើញវា select កន្លែងនេះណា select កន្លែងនេះអញ្ចឹងមានន័យថាវាកំពុងដំណើរការហ្នឹងឬក៏ខ្ញុំចង់ធ្វើការជាមួយ database ផ្សេងខ្ញុំ use ហើយឧទាហរណ៍ថា world ចុះណាអញ្ចឹងខ្ញុំអាច select វាមកខ្ញុំ run អញ្ចឹងវាចាប់ដើមធ្វើការជាមួយផ្នែកនេះណា database មួយនេះវិញអូខេអញ្ចឹងអ្នកតើគ្នាធ្វើការជាមួយ database មួយណា click មកឃើញវា highlight កន្លែងហ្នឹងអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងណាហើយអ្នកអាច play around ជាមួយ menu ជាមួយ setting ផ្សេងៗអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ